អ្នករិះការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនជាតិដើមភាគតិចគឺលោក Jose Francisco Calisay បានស្វាគមន៍ចំពោះការចរចារបស់បូរីវ៉ាទីកង់ងារពេលថ្មីៗនេះចំពោះកលលទ្ធិនៃការរកឃើញឲ្យបានសម្ដេចក្តីសង្ឃឹមថារដ្ឋាភិបាលផ្សេងទៀតនឹងធ្វើតាមសេចក្តីសម្រេចចិត្តរបស់សន្តអាសនៈ កௌលទ្ធិនីការរកឃើញគឺជាទិដ្ឋិស្តីមួយដែលបំរើដើម្បីបង្ហាញអំពីភាពត្រឹមត្រូវនៃកាលដកហោសិទ្ធិអធិបតីភាពនៃដែនដីជនជាតិដើមភៀតតិចដែលជាម្ចាស់ត្រឹមត្រូវដល់របបអាណានិគមដោយសារតែកௌលទ្ធិនេះអ្នកជំនាញសិទ្ធិជនជាតិដើមភៀតតិចបានទទួលស្គាល់ថាមានជនជាតិភៀតតិចជាច្រើននៅតែបន្តរងគ្រោះដោយបញ្ហានេះ នៅក្នុងអត្ថបទនោះមន្ត្រីអង្គការសហប្រជាជាតិបានសរសើរការតស៊ូស្គររបស់បម្រើវ៉ាទីកង់ចំពោះផលបប៉ពដល់គ្រូធ្នាក់នៃអាណានិចគមរួមទាំងការឈឺចាប់ដែលជន់ជៀតដើមភាកតិចបានរងទុកហើយបានស្វាគមន៍ការដាស់តឿនរបស់សម្ដេចប៉ាបចំពោះការលើកកំពស់ការគ្រប់គ្នាទៅវិញទៅមកការសន្តិនីយ៍គ្នានិងការបោះបង់ចោលនូវចិត្តគំនិតអាណានិចគម